ម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាបានថ្លែងថាវិស័យពាណិជ្ជកម្មបានចូលរួមចំណែកយ៉ាងសំខាន់នៅក្នុងការផ្តល់ការងារជូនទៅដល់ប្រជាពលរដ្ឋខ្មែរជាមួយនឹងការជំរុញកំណើនសេដ្ឋកិច្ចជាតិតាមរយៈការនាំចេញទំនិញនិងសេវាទៅកាន់ទីផ្សារនៃប្រទេសដែលជាសមាជិកនៃអង្គការពាណិជ្ជកម្មពិភពលោកចំនួន147ប្រទេសការលើកឡើងរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាបានធ្វើឡើងនៅថ្ងៃទី15ខែធ្នូឆ្នាំ2019នៅក្នុងពិធីបើកពិព័រណ៍ផលិតផលខ្មែរនិងទំនិញនាំចេញនាំចូលនៅមជ្ឈមណ្ឌលពិព័រណ៍និងសន្និបាតកោះពេជ្រសម្ដេចក៏បានថ្លែងផងដែរថាតាមរយៈសុខសន្តិភាពជាមួយនឹងកំណើនសេដ្ឋកិច្ចប្រកបទៅដោយចីរភាពវិស័យពាណិជ្ជកម្មនេះក៏បាននាំចូលមកវិញនៅទំនិញនិងសេវាបំពេញតម្រូវការសេដ្ឋកិច្ចពីប្រទេសចំនួន135ដែលធ្វើឲ្យទំហំពាណិជ្ជកម្មអន្តរជាតិកើនឡើងរហូតដល់ជាង30ពលានដុល្លារសហរដ្ឋអាមេរិកក្នុងឆ្នាំ2018កន្លងមកកម្ពុជាសម្រេចបានកំណើនសេដ្ឋកិច្ចជាមធ្យមប្រចាំឆ្នាំក្នុងរង្វង់7កដសញ្ញា 7% ក្នុងរយៈពេលជាង2ទសវត្សចុងក្រោយនេះព្រមទាំងសម្រេចបាននៅបង្គោលចរជាប្រវត្តិសាស្ត្រគឺឆ្លងពីឋានៈជាប្រទេសដែលមានចំណូលទាបទៅជាប្រទេសដែលមានចំណូលមធ្យមកម្រិតទាបជាផ្លូវការកាលពីឆ្នាំ2015ជាមួយនឹងការខិតខំប្រឹងប្រែងបន្តទៀតដើម្បីក្លាយជាប្រទេសដែលមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងចំណូលខ្ពស់នៅឆ្នាំ2050កាលពីឆ្នាំ2018កន្លងទៅអត្រាកំណើនសេដ្ឋកិច្ចកម្ពុជាសម្រេចបាន7កដសញ្ញា 5% ជាមួយនឹងការព្យាករណ៍អាចបន្តរក្សាកំណើននៅក្នុងរង្វង់ 7% ក្នុងមួយឆ្នាំសម្រាប់រយៈពេលមធ្យមទៅមុខសម្ដេចនាយកហ៊ុនសែនបានបន្តថាកម្ពុជាបានធ្វើពិពិធកម្មទាំងផលិតផលនិងទីផ្សារដែលធ្វើឲ្យការនាំចេញកម្ពុជាបានកើនឡើងពី 5.7 ពលានដុល្លារសហរដ្ឋអាមេរិកនៅឆ្នាំ2012ទៅដល់13ពលានដុល្លារសហរដ្ឋអាមេរិកនៅឆ្នាំ2018និងបានធ្វើពិពិធកម្មជាបន្តបន្ទាប់ពីការនាំចេញផលិតផលឧស្សាហកម្មសម្លៀកបំពាក់ក្នុងនោះមានដូចជាកាត់ដេរស្បែកជើងកាបូបធ្វើដំណើរទៅកាន់ផលិតផលឧស្សាហកម្មគឺមិនមែនជាវាយនភ័ណ្ឌនិងផលិតផលផ្សេងៗទៀតជាមួយនឹងគោលដៅនាំចេញសំខាន់របស់កម្ពុជាគឺទីផ្សារសហរដ្ឋអាមេរិកសហភាពអឺរ៉ុបជប៉ុនចិនកូរ៉េបញ្ហាប្រទេសក្នុងតំបន់អាស៊ាននិងប្រទេសដទៃទៀតសម្ដេចបានបន្តថាជាមួយគ្នានេះរាជរដ្ឋាភិបាលកម្ពុជាក៏បានពង្រីកមូលដ្ឋានផលិតកម្មកសាងហេដ្ឋារចនាសម្ព័ន្ធកែលម្អប្រព័ន្ធដឹកជញ្ជូននិងប្រព័ន្ធឡូជីស្ទីកទាំងផ្នែកទុននិងផ្នែករឹងលើកកម្ពស់កិច្ចសម្រួលពាណិជ្ជកម្មនិងកាត់បន្ថយកម្រៃសេវាផ្សេងៗកាត់បន្ថយថ្លៃអគ្គិសនីបណ្ដុះបណ្ដាលជំនាញទាំងផ្នែករឹងនិងផ្នែកទុនរៀបចំប្រព័ន្ធបច្ចេកវិទ្យាព័ត៌មាននិង Digital ជាមួយនឹងការកែតម្រង់វិស័យហិរញ្ញវត្ថុនិងវិស័យអតិភិបផ្សេងទៀតដែលទាំងអស់នេះគឺជាលក្ខខណ្ឌអតិភិបដ៏ទូលំទូលាយនិងជាសក្តានុពលប្រកបដោយគុណភាពនិងតម្លាភាពសម្រាប់ការវិនិយោគនៅក្នុងប្រទេសកម្ពុជាសម្តេចឯកឧត្តមលោកជំទាវអស់លោកលោកស្រីតាមរយៈសុខសន្តិភាពជាមួយនឹងកំណើនសេដ្ឋកិច្ចប្រកបដោយចីរភាពកម្ពុជាបាននិងកំពុងធ្វើសមាហរណកម្មយ៉ាងសកម្មក្នុងតំបន់និងពិភពលោកជាមួយនឹងការពង្រឹងសមត្ថភាពប្រកួតប្រជែងលើគ្រប់វិស័យដោយឡែកវិស័យពាណិជ្ជកម្មបានរួមចំណែកយ៉ាងសំខាន់ក្នុងការផ្ដល់ការងារជូនប្រជាពលរដ្ឋកម្ពុជាជាមួយនឹងការជំរុញកំណើនសេដ្ឋកិច្ចតាមរយៈការនាំទំនិញនិងសេវាទៅកាន់ទីផ្សារនៃប្រទេសដែលជាសមាជិកអង្គការពាណិជ្ជកម្មពិភពលោកចំនួន147ប្រទេសនឹងការចូលមកនាំចូលមកវិញនៅទំនិញនិងសេវាដើម្បីបំពេញតម្រូវការសេដ្ឋកិច្ចពីប្រទេសចំនួន135ដែលធ្វើឲ្យទំហំពាណិជ្ជកម្មអន្តរជាតិកើនឡើងរហូតដ
ដល់ជាង30,000,000,000ដុល្លារនៅក្នុងឆ្នាំ2018កន្លងមកនេះទន្ទឹមនេះកម្ពុជាសម្រេចបាននូវកំណើនសេដ្ឋកិច្ចជាមជ្ឈមប្រចាំឆ្នាំក្នុងរង្វង់ 7.7% ក្នុងរយៈពេល2ទសវត្សរ៍ចុងក្រោយនេះព្រមទាំងសម្រេចបាននូវការនៅបង្គោលចរជាប្រវត្តិសាស្ត្រគឺឆ្លងពីឋានៈជាប្រទេសដែលមានចំណូលទាបទៅជាប្រទេសមានចំណូលមធ្យមកម្រិតទាបជាផ្លូវការកាលពីឆ្នាំ2015ជាមួយនឹងការខិតខំប្រឹងប្រែងបន្តទៀតដើម្បីក្លាយជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងចំណូលខ្ពស់នៅឆ្នាំ2050កាលពីឆ្នាំ2018កន្លងមកអត្រាកំណើនសេដ្ឋកិច្ចកម្ពុជាសម្រេចបាន 7.5% ជាមួយនឹងការព្យាករណ៍អាចរក្សាកំណើនក្នុងរង្វង់ 7% នៅក្នុងមួយឆ្នាំសម្រាប់រយៈពេលមធ្យមទៅមុខកម្ពុជាបានធ្វើពិពិធកម្មទាំងផលិតផលនិងទីផ្សារធ្វើឲ្យការនាំចេញកម្ពុជាបានកើនឡើងពី 5,700 លានដុល្លារទៅនៅឆ្នាំ2012ដល់13,000លានដុល្លារនៅឆ្នាំ2018នឹងបានធ្វើពិពិធកម្មជាបន្តបន្ទាប់ពីការនាំចេញផលិតផលឧស្សាហកម្មសម្លៀកបំពាក់កាត់ដេរស្បែកជើងកាបូបធូរដំណើរទៅកាន់ការផលិតផលឧស្សាហកម្មមិនមែនវចនភ័ណ្ឌនិងផលិតផលផ្សេងៗទៀតជាមួយនឹងគោលដៅនាំចេញសំខាន់ៗរបស់កម្ពុជាជាទីផ្សារសហរដ្ឋអាមេរិកសហភាពអឺរ៉ុបជប៉ុនចិនកូរ៉េបណ្ដាប្រទេសក្នុងតំបន់អាស៊ាននិងប្រទេសដៃគូដទៃទៀតជាមួយគ្នានេះរាជរដ្ឋាភិបាលកម្ពុជាបានពង្រីកមូលដ្ឋានផលិតកម្មកសាងហេដ្ឋារចនាសម្ព័ន្ធកែលម្អប្រព័ន្ធដឹកជញ្ជូននិងប្រព័ន្ធឡូជីស្ទីកទាំងផ្នែកទុននិងផ្នែករឹកលើកកំពស់កិច្ចសម្រួលពាណិជ្ជកម្មនិងកាត់បន្ថយកម្រៃសេវាផ្សេងៗកាត់បន្ថយថ្លៃអគ្គិសនីបណ្ដុះបណ្ដាលជំនាញទាំងផ្នែករឹកនិងផ្នែកទុនរៀបចំប្រព័ន្ធបច្ចេកវិទ្យាព័ត៌មាននិង Digital ជាមួយនឹងការគាំទ្រវិស័យហិរញ្ញវត្ថុនិងវិស័យអតិភិបផ្សេងទៀតដែលទាំងអស់នេះគឺជាលក្ខខណ្ឌអតិភិបដ៏ទលំទលាយនិងជាសក្តានុពលប្រកបដោយគុណភាពនិងតម្លាភាពសម្រាប់ការវិនិយោគនៅព្រះរាជាណាចក្រកម្ពុជា។